ព្រឹត្តិការណ៍ជននិយាយគោរពពាក់ព័ន្ធទៅនឹងបាទការត任តាំងអ្នកចាត់ការនៅក្នុងក្លឹប Chelsea បើគិតមកទល់ពេលនេះទៅច្រើនហើយបើក្នុងសម័យយើងគិតត្រឹមពេលលោក Roman Abramovich ដែលជាមហាសដ្ឋីជនជាតិរុស្ស៊ីចូលទិញក្លឹប Chelsea ក្នុងឆ្នាំ2003មកទល់នឹងពេលនេះបាទរយៈពេល18ឆ្នាំហើយដែលមហាសដ្ឋីជនជាតិរុស្ស៊ីរូបនេះកម្ពុលអ្នកចំនួនរូបនេះបាទដែលស្និទ្ធទៅនឹងប្រធានតីរុស្ស៊ីបច្ចុប្បន្ន Vladimir Putin នោះ បានគ្រប់គ្រងក្លឹបតាវឈើឆែលស៊ីដែលជាក្លឹបបាល់ទាត់មួយនៅក្នុងប្រទេសអង់គ្លេសហើយលោកបានចាយលុយវិទ្យុយ៉ាងច្រើនដើម្បីកសាងក្លឹបមួយនេះឲ្យខ្លាំងល្បីល្បាញទៅដល់បច្ចុប្បន្ននេះហើយបានឈ្នះពានច្រើនបាទឈ្នះពានស្ទាំងដល់គ្រប់ទៅឲ្យយូរ៉ូប៉លីក៏ទទួលឈ្នះឆ ampions league ក៏ទទួលឈ្នះបាទ FIFA Club World Cup ក៏ដូចជាពានរង្វាន់ Premier League FA Cup League Cup អីចឹងទៅបាទ ថ្មីថ្មីនឹងពួកគេបានបណ្ដាញរបស់ Frank Lampard ដែលជា legend បាទដែលជារារៈរបស់ក្លឹបបន្ទាប់ពីទទួលបានលទ្ធផលពុំល្អទេបាទប្របីប្រកួតចុងក្រោយក្នុងលីកឆ្នះអឺតែបីដងតែបំណោះឲ្យការប្រកួតជាបន្តបន្តដែលឥឡូវនេះក្រោមការរងរំរបស់លោក Thomas <coughs> Tuchel បាទប៉ុន្តែបើយើងគិតតាំងពីឆ្នាំ2003មកបាទថាតើក្រុមមុង ឬក៏អ្នកចាត់ការបាទអ្នកចាត់ការប្រហែលរូបហើយត្រូវបានបញ្ចេញក្នុងសម័យគ្រុបក្រងរបស់លោករ៉ូម៉ាន់អាប្រាមូវី چ ហើយពួកគេទាំងនោះកំពុងតែធ្វើអ្វីនៅពេលបច្ចុប្បន្ននេះបាទរំលឹកពីតំបងគេឡើយគឺលោកខ្លੌដយូរ៉ាន់រីលោកខ្លੌដយូរ៉ាន់រីហ្នឹងមែនតើទៅបងវឹកឆែលស៊ីតាំងពីឆ្នាំ2000បាទ3ឆ្នាំមុនពេលលោករ៉ូម៉ាន់អាប្រាមូវី چ ទិញក្លឹបឆែលស៊ីបាទក៏ប៉ុន្តែរដូវកាលចុងក្រោយរបស់លោកនៅឆែលស៊ីនោះគឺរដូវកាល2003-2004រដូវកាលតំបងនៃការគ្រុបក្រងរបស់លោករ៉ រដូវកាលនោះ Chelsea បានលេខ2បាទក៏ប៉ុន្តែនៅតែត្រូវបានលោក Roman Abramovich បន្តចាញ់លោក Claude Ranieri នឹងគាត់មិនសូវជោគជ័យទេកាលពីមុនពេលឈ្នះពានជាមួយ Leicester City រដូវកាល2015-16យ៉ាងក៏ក្រែកលឺមាន Premier League យ៉ាងមានស្ម័ណដល់ជាមួយនឹងហាងឆៃ1សង5000នោះបាទលោកបំពឹកក្លឹបច្រើនណាស់បាទលោក Ranieri នឹងនៅអេស្ប៉ាញនៅអ៊ីតាលីបាទនៅបារាំងហើយធ្លាប់បំពឹកជំនឿជាតិអីទៀតប៉ុន្តែមកជោគជ័យនៅ Leicester ប៉ុន្តែរដូវកាលបន្តក៏ត្រូវបានបន្តចាញ់បច្ចុប្បន្ននឹងលោកគឺជា បានក្រុមបង្វឹកនៅクラブសាំเดរៀតាំងពី2019មកមួយទៀតលោកហូសេ மோ រ៉ីញ៉ូបាទលោកហូសេ மோ រ៉ីញ៉ូចូលបង្វឹក Chelsea ពីរដងផ្សេងគ្នាគឺលើកទី1ពី2004ដល់2007គឺចូលចំនួនលោកクラតយូវរ៉ាន់រីនោះតែម្ដងហើយលើកទី2គឺ2013ដល់2015បាទអ្នកចាត់ការដែលបានដាក់រหัสពិសេសខ្លួនឯងថា special one បាទគឺជាអ្នកចាត់ការដ៏កម្រម្នាក់ក្នុងចំណោមពីរនាក់ដែលបានដឹកនាំ Chelsea ពីរដងផ្សេងគ្នាបាទលោកបាននាំ Chelsea បាទឈ្នះ প্রিম មៀរលីកពីរដងកាលជាប់គ្នា អឺក្នុងរយៈពេល2ឆ្នាំតំបងរបស់លោកនៅស្តេមហ្វដព្រីចប៉ុន្តែនៅរដូវកាលទី3លោកក៏ត្រូវបានអឺលោកអាប្រាមវិចដកចេញពីតំណែងទៅបន្ទាប់ពីមានចំនួនជាមួយគ្នាអត់ត្រូវគ្នាបាទលោកក៏ទៅអ៊ីនធឺមីឡានទៅបាទហើយបន្ទាប់មកទៀតក៏ទៅរ eal Madrid បាទឆ្នាំ2013លោកអាប្រាមវិចក៏យកលោក મો ញូមកវិញម្ដងទៀតបាទហើយការឈ្លោះគ្នាលើកដំបូងដែលចេញក្នុងឆ្នាំ2007ហ្នឹងមានច جاج អារាមថាជុំវិញគោលការណ៍យកក ලා ករយកគ្រូចំណួយអីមកចឹងព្រោះលោក Abrahamovic គាត់ជាជនជាតិរុស្ស៊ីអញ្ចឹងគាត់ចង់យកកីឡាកររុស្ស៊ីចង់យកគ្រូជម្រុយរុស្ស៊ីអញ្ចឹងមកធ្វើការជាមួយនឹង Mourinho នៅ Chelsea ប៉ុន្តែលោក Mourinho គាត់អត់អត់ប្រូមព្រោះគាត់ជាអ្នកចាត់ការជាអ្នកមានសິດសម្រេចលើក្រុមគាត់ចង់យកតែជំនួយការគាត់ដែលគាត់ស្គាល់ដែលគាត់ដឹងសមភាពដែលធ្វើការជាមួយគ្នាស្និទ្ធស្នាលយល់ចិត្តគ្នាហើយនឹងចង់បានកីឡាករដែលគាត់ចង់បានមកក្រៅវិញគាត់អប្រូមអញ្ចឹងឬក៏ចាញ់ទៅតែលើកទី2មក2013 2014លោកឈ្នះ প্রিম មៀរលីក ភាសាទៀតបាទរដូវកាលបន្តមកទៀតបាទគឺ2014 2015បាទរដូវកាលទី2ឆ្នាំ প্রিম លីកទៀតប៉ុន្តែនៅឆែលស៊ីមិនដនៅបានលើសពី3រដូវកាលឯងរដូវកាលទី3ត្រូវបានបណ្ដាញចាញ់ដដែលបន្ទាប់ពីលទ្ធផលអត់ល្អហើយចាប់តាមណេប៉ាដំបងមានរឿងជាមួយនឹងហ្វីហ្សីអូបាទមួយពេតស្រីនៅឆែលស៊ីនៅអីនឹងផងមានចំនួនជាមួយនឹងអ្នកនេះអ្នកនោះទៅក៏ចាញ់ទៀតទៅហើយក៏បន្តមកទៀតត្រូវបានតែងតាំងជាអ្នកចាត់ការមែនយូបាទ2016ដល់2018នាំមែនយូឈ្នះលីកឃាប់និងអឺរ៉ុបលីកប៉ុន្តែបន្តមក រដូវកាលទី3ប៉ះលោកမូរីញ៉ូនៅមែនយូនឹងអត់ជោគជ័យទៀតបាទលោកမូរីញ៉ូដើរដល់ដំណំក្របណាលឺពី3រដូវកាលហ្នឹងបាទអញ្ចឹងទៅឥឡូវនេះលោកជាអ្នកចាត់ការស្ពឺបាទឯមែនយូនឹងបងវឹកដោយលោកអូលេកណាសូសៀបាទចំនួនលោកမូរីញ៉ូតាំងពីចុងឆ្នាំ2018មកពរឿបទៀតលោកអារ៉ាមក្រែនបាទក៏ជាអ្នកចាត់ការដែលធ្លាប់ទៅបាញ់ឆែលស៊ីបណ្ដិនចាញ់ដែរលោកបងវឹករដូវកាល2007 2008ពីបន្តពីលោកမូរីញ៉ូនឹងឯងបាទបន្តពីបណ្ដិនលោកမូរីញ៉ូ លោកលោកអាប់រ៉ាមក្រែននោះមកលោកអាប់រ៉ាមក្រែននេះជាជនជាតិអ៊ីស្រាអែលហើយជាមិត្តជិតស្និទ្ធមួយរូបរបស់ម្ចាស់クラប Chelsea តតតែម្ដងប៉ុន្តែលោកពុំជាទីឆ្លាញ់របស់អ្នកគ្រប់ត្រួត Chelsea ទេតែទូម្បីជាលោកបាននាំ Chelsea ឡើងដល់ប្រដាញ់ប្រត់ UEFA Champions League 2008ក៏ដោយតែក៏នោះប្រកួតប្រដាញ់ប្រត់នៅមួយស្គូចាញ់ Man U ដោយបាល់11មេតកាត់ស៊ីក្ដីបាទ នៅប្រទេសកម្ពុជារបស់មកចាស់ក្លឹប Chelsea ទីណាបាទអញ្ចឹងក៏ត្រូវបានបណ្ដាញចេញទៅបន្តមកទៀតលោកទៅបង្វឹកក្រុមស្មោ West Ham លោកក៏ធ្លាប់មកកម្ពុជាដែរបាទកាល2 4 5ឆ្នាំមុនលោក Abram Grant ធ្លាប់មកដល់កម្ពុជាម្ដងដែរទាក់ទងការពួតបាល់ទាត់នៅពហុកលលក្ខឋានជាតិរបស់យើងនេះលោកធ្វើជាក្រុមបឹកលើកចំក្រោយហ្នឹងគឺក្នុងឆ្នាំ2018កាលនោះនៅក្លឹប India Northeast United បាទបច្ចុប្បន្នលោកជាអ្នករូស៊ីបាទលេងបឹកលេងធ្វើការបាល់ទាត់អីហើយបាទមួយទៀតគឺល្វីស Philippines Colori បាទ the vip philippines colony នៅ chelsea បានតែមួយរដូវកាលដែរគឺ2008-2009លោកមានស្នាដៃកាលដឹកនាំក្រុមជម្រើសជាតិប្រេស៊ីលលើកពាន FIFA World Cup 2002បាទហើយនាំប៉តេហ្គាល់ឡើងដល់ផ្តាច់ប្រតយូរ៉ូ2004តែចាញ់ក្រិច1-0កាលនោះបាទបន្តមកលោកក៏ត្រូវបាន chelsea យកមកដឹកនាំបាទរដូវកាល2008-2009នោះ គឺបន្តពីលោក Abraham Grant បាទក៏ប៉ុន្តែដឹកនាំ Chelsea បានតែ7ខែបាទក៏ត្រូវបានបន្តចេញទៅបន្តពីមិនអាចបច្ចេកាញជាមួយ Man U បានកាលនោះបាទក្រៅមកទៀតលោកទៅធ្វើជាក្រុមវឹកនៅក្លឹប Uzbekistan នៅអាស៊ីយើងនេះបាទអាស៊ីកដាលបាទគឺបុនយុតខតែអត់ជោគជ័យទេដោយសារតែបញ្ហាភាសាណាបាទព្រោះលោកជនជាតិ Brazil មិនហងឯនៅនោះភាសារ៉ាភាសាអីចឹងទៅប្រហែលបន្តមកទៀតលោកទៅ Palmeiras នៅ Brazil នឹងឈ្នះ Copa do Brasil 2012ទៀត តែបន្តមកក៏ត្រីបាមែនចេញពីតំណែងអាលោកធ្លាប់បឹកនៅចិនដែរនៅខ្វាងជូវ Evergrand បាទហើយឆ្នាំ2014លោកក៏បានបឹកក្រុមជម្រើសជាតិផេស៊ីលក្នុងប្រតិការ FIFA World Cup 2014ដែរប៉ុន្តែបានត្រឹមបែប្រកដាប់ដៃប្រត់ទេចាញ់អាលម៉ង់7-1យ៉ាងកំអស់មែនតើបន្តមកលេងតាតាមយកលេខ3នឹងចាញ់ហូឡង់ទៀតបាទលោកចំក្រោយគេបាទបង្វឹកក្លឹប Cru Zero បាទបច្ចុប្បន្នលោកវ័យ72ឆ្នាំហើយចាស់ហើយបាទ អីត្រូវបានគ្រូជេរោបដិញ្ញចាញ់កាលពីថ្ងៃទី25ខែមករា2021ថ្មីថ្មីហ្នឹងបាទប្រហែលថ្ងៃមុននេះឯងបាទមួយទៀតលោក Guts Heading បាទលោក Guts Heading ជាគ្រូង្វឹកម្នាក់ក្នុងចំណងពីរនាក់ជាមួយនៅលោក Jose Mourinho បានចូលដឹកនាំ Chelsea ពីរដងផ្សេងគ្នាបាទលើកដំបូង2009ចូលរយៈពេលខ្លីបាទជំនួសបាទលោក Felipe Scolari ហ្នឹងហើយនឹងលេខទី2គឺ2015 2016បាទគ្រូមកចិត្តចិត្ត Holland ក្រុមនេះដំបងគេចូលមកចំនួនលោក Felipe base glory នឹងដើម្បីស្រ ாய் ស្រង់រដូវកាលដេនេសាល់សម្រាប់ Chelsea បន្តមកលោកក៏ចាញ់ទៅបាទលោកបាននាំ Chelsea ឡើងដល់វគ្គប្រតិបត្តិរបស់ UEFA Champions League ដែរតែចាញ់ Barcelona កន្លងលោកបានឈ្នះពាន FA Cup មួយដែរនៅក្នុងឆ្នាំ2009ក្នុង2015 16លោក heading បានមកឲ្យ Chelsea ជាថ្មីដើម្បីជួយបាទស្រ ாய் ស្រង់ក្រុម Tokyo ដែលរៀងធ្លាក់ចុះបន្តពីលោក Mourinho ទៅបានចាញ់ជាលើកទី2ក៏ប៉ុន្តែ លូកូនៅម្បានយូរដែរបន្ទាប់ពីឆែលស៊ីថាត់នៅក្នុងចំណាត់ថ្នាក់ពាកដាលតារាងបាទបន្ទាប់ពី12ប្រកួតដំបងມັນចាញ់ទេក៏ប៉ុន្តែបន្តមកទៀតលោកក៏ធ្វើបំបានល្អប្រហែលណាស់ណាដែរហើយក្រោយមកទៀតទៅក៏លោកកម្លែចិត្តចេញទៅបាទហើយបច្ចុប្បន្ននឹងលោកហេឌីងកំពុងតែអង្វរក្រុមជម្រើសជាតិមួយនៅខនខាខេមិនសូវល្បីដែរក្លឹបក្រុមជម្រើសជាតិឃូរ៉ាកៅបាទលោកក៏ធ្លាប់ជាអធិតតគ្រូជម្រើសជាតិហូឡង់ដែរបាទ មូលឧបទិដ្ឋគឺកាឡូអាន់សេឡូទីលោកកាឡូអាន់សេឡូទីនៅឆែលស៊ីបានពីររដូវកាលដែរ2009ដល់2011បាទលោកជោគជ័យខ្លាំងកាលលើ AC Milan បាទហើយលោកធ្លាប់បើក្រុមធំៗច្រើននៅអ៊ីតាលីរួមទាំង Juventus ផងដែរបាទ2009លោកមក Chelsea បាទបន្តពីបាទលោក Hedding ដែលចូលបន្តពី Glory ហ្នឹង Hedding ចូលរយៈរយៈពេលខ្លីហើយទៅដល់កាល2009 2010លោកអាន់សេឡូទីនឹងក៏មក បាទឆ្នាំមុនជាឆ្នាំដែលរ៉ូណាល់ដូចេញពីមេនយូទៅរៀលម៉ាឌ្រីតហើយនឹងការកាចេញពី AC Milan ទៅរៀលម៉ាឌ្រីដែរបាទលោកឈ្នះពាននៅក្នុងរដូវកាលត្បូងបាទជាមួយនឹង Chelsea ហ្នឹងគឺ FA Cup ដល់ពេលរដូវកាលទី2អត់ឈ្នះពានអីទេអញ្ចឹងទៅបន្តទៅចាញ់ Everton ទៀតក៏ត្រូវបាន Chelsea បណ្ដាញចាញ់ទៅបាទលោកបច្ចុប្បន្ននេះគឺជាអ្នកចលការរបស់ Everton បាទមុនទៀតគឺ Andre Villas Boas បាទរដូវកាល2011-2012 ជាអតីតដៃស្ដាំរបស់លោក மோ រីញូជាជំនួយការ மோ រីញូតាំងពីនៅហ្វូតោនៅឆែលស៊ីនៅអ៊ីនធឺមីឡានបាទមុនពេលធ្វើជាគ្រូថមហ៊ុនឯងហើយឈ្នះពានជាមួយហ្វូតោឈ្នះយូរ៉ូប៉ាលីកឈ្នះព្រីមៀរលីហ្ការបាទហើយជាជាងឯកលីកាពលប៉តីហ្គាល់ហ្នឹងក៏យកឆែលស៊ីយកមកដឹកនាំរដូវកាល2011-12ហ្នឹងតែបានតែ9ខែដង្វងលើកិច្ចសន្យា3ឆ្នាំហ្នឹងធ្វើការបានតែ9ខែក៏ត្រូវឆែលស៊ីដកចេញទៅបន្ទាប់ពីលទ្ធផលអត់ល្អបាទគាត់គាត់ជាគ្រូថ្មីចូល ប៉ុន្តែកីឡាករដែលគេទិញចោលឥឡូវរឡ្បីតែរឡ្បីនៅក្លឹបផ្សេងខ្លះនៅក្លឹប Chelsea ខ្លះគឺ Thibaut Courtois មួយបានចេញពី Chelsea ទៅ Real Madrid ហើយហើយមួយទៀតគឺ Kevin De Bruyne កំពុងដែរនៅ Manchester ហើយនឹង Mohamed Salah បាទកំពុងដែរនៅ Liverpool ជាស្ស្រាយកីឡាករ Romelu Lukaku បាទកំពុងតែនៅ Inter Milan បាទទាំងបីអ្នកនេះកីឡាករ Belgium 3អ្នកហ្នឹងលោក Wijaya Bouah ជាអ្នកទិញមក Chelsea ពេលគាត់មក Chelsea ដំបូង2011ហ្នឹងបាទតែតាំងពីគ្មេៗនៅ8 9 10បាទ កម្មទៀតបានជារីកចម្រើនខ្លាំងមកដល់បច្ចុប្បន្នលោកធ្លាប់ចេញពី Chelsea ទៅ Spurs នៅ Spurs បានរយៈពេលខ្លីក៏ចែកផ្លូវគ្នាទៀតហើយពីឆ្នាំក្រោយទៅ Zenit នៅរុស្ស៊ីជួបជ័យគុណសមដែរឈ្នះជើងឯកលីកហើយនិង Cup 2016ក៏ទៅចិនដឹកនាំសៀង Hai PSG មួយរដូវកាលបន្តបន្តទៀតគាត់សម្រាប់ទៅធ្វើអ្នកបណ្ណាំងឡានឡានអី Hobby គាត់ផ្ល ্লাই ផ្លាយយឹងទៅហើយបន្តមកទៀត2019ទៅ Marseille ឥឡូវហ្នឹងក៏ពងមានបញ្ហាមួយ Marseille ទៀតដោយសារតែគាត់នឹងក្លឹបហ្នឹងគឺ មិនចោះសម្រងគ្នារឿងគោលការណ៍នាំចូលកីឡាករក្លឹបមាក់សេនទៅយកឆែម្ដៅម្នាក់ពីសេលទិកមកបាទបន្ទាប់ពីក្លាក់សែនស៊ុនចេញពីមាក់សៃទៅអស្ទនវីឡាដល់ពេលលោកវិយ៉ាបូអានិយាយថាកីឡាករនឹងគាត់អត់មានសម្បាចិត្តយកមកទេគាត់អត់ដែលចង់បានកីឡាករនឹងគាត់ទៅសោះអញ្ចឹងគាត់តែដឹងថាហេតុអីបានជីយកកីឡាករនឹងមកហើយគាត់ឥឡូវនឹងគាត់សុំចេញពីមាក់សៃហ៎បាទសុំឲ្យមាក់សៃបដិញ្ញគាត់ចេញនេះគាត់អត់ចង់បានលក្ខខណ្ឌចង់អីនៅនឹងទៀតទេហើយ បាននិយាយហ្នឹងគឺធ្វើឲ្យប៉ះពាល់ដល់កេតយូរបស់ក្លឹបអាសីបាទមួយទៀតគឺលោក Roberto Di Matteo លោក Di Matteo នេះជាបរិយាកររបស់ Chelsea មួយរូបដែរកាលលើជាកាលាកឲ្យបន្តមកទៀតបាទបន្ទាប់ពីលោក Vujabokah ទៅបានដកចេញពីតំណែងទៅលោក Di Matteo ដែលជាជួយការលោក Vujabokah នៅ Chelsea កាលនោះក៏ឡើងជាគ្រូធម្មតាស្អនជាអ្នកដឹកនាំបតាស្អនបាទហើយបាននាំក្រុម Chelsea ឈ្នះ UEFA Champions League 2011 2012ហ្នឹងបន្តមកទទួលបានកិច្ចសញ្ញាចន្ទ្រៃប៉ុន្តែនៅ ក្នុងរដូវកាលបន្ទាប់ដែលលោកពេញសិតជាអ្នកចាត់ការចន្ទ្រៃនឹងធ្វើអាចបានល្អទេក៏ត្រូវបានឆែលស៊ីបណ្ដាញចេញទៅបាទលោកឥឡូវហ្នឹងអត់មានក្លឹបអីបងវឹកទេបន្ទាប់ពីអាស្តុនវីឡាបណ្ដាញពីតម្លៃតាំងពី2016មក5ឆ្នាំចុងក្រោយលោកអាចនិរង្វឹកនៅក្លឹបណាទេមុនទៀតគឺលោករ៉ាហ្វែលបេនីតេសបាទ2012 2013លោកបេនីតេសពេលមកដល់ឆែលស៊ីត្បូងអូបាទអ្នកគាត់ទៅឆែលស៊ីរីកគន់ខ្លាំងមែនតើពួកកាគាត់នៅលីវីភូល គាត់សរសេរបដាសេរីបတ်នៅលបងហាត់លបងអីហ្នឹងថាគាត់អត់រង្វឹកក្លបណាក្រៅពីលីវភូលទេបាទគាត់ស្រឡាញ់តែលីវភូលនៅអង់គ្លេសបដាបន្តមកទៀតមានណាគាត់ទៅឆែលស៊ីបាទតែប្រទូបីជាបានជួយឆែលស៊ីឈ្នះយូរ៉ូប៉ាលីកបាទក៏ដែរយកនៅម្បានយូដែរបានតែមួយរដូវកាលទេបាទដល់រដូវកាលនោះឈ្នះយូរ៉ូប៉ាលីកមានបដាបើក្នុងព្រីមលីកបានលីក4លោកក៏ទៅតែចាញ់ពីក្លបចុងក្រោយដាលៀនប្រូបាទបន្តពីលោកបានចែក플레이គ្នាជាមួយក្លបនេះហើយលោកធ្លាប់ Inter Milan តែនៅ Inter Milan នៅ Real Madrid បានរយៈពេលខ្លីៗទេហើយនៅ Newcastle លោកផ្លប់នៅទីនេះជួយក្រុមនេះឡើងពី Championship មក Premier League ដែរហើយបន្តមកទៀតក៏អត់ត្រូវគ្នាលោកចាញ់ទៅទៅចិន Julian Dalian Pro តែលើនឹងចាញ់ពី Dalian Pro ហើយហើយត្រូវបានភ្ជាប់ជាមួយនឹង Newcastle ជាថ្មីព្រោះ Newcastle ក៏ប្រហែលមិនដណ្ដាប់ដែរក្នុងសម័យដំណងរបស់លោក Steve Bruce នេះមុននេះទៀតគឺលោក Antonio Conte បាទលោកនៅ Chelsea បានពីររដូវកាល2016-2018បាទរដូវកាល2017-18ចប់ទៅក៏ត្រូវបានបង្ដឹងចេញទៅ រដូវកាលដំបងលោកធ្វើបានល្អឆ្នះ প্রিম លីកជាមួយឆែលស៊ីប៉ុន្តែរដូវកាលទី2ມັນកាក់កបទេរដូវកាលទី2មិនដឹងម៉េចលោកលេងប្រើ마ติกឲ្យ마ติกចេញ마ติกចូលមក맨유ហើយទៅតែងបាកាយកក់តែងអីមកប៉ុន្តែអត់ជោគជ័យអត់ល្អបាទដល់ពេល디아고코스타វិញជាម៉ាស៊ីនរកប្របាល់របស់លោកកុងតេក្នុងរដូវកាលដំបងដែលឆ្នះ প্রিম លីកហ្នឹងប៉ុន្តែបន្តមកទៀតរដូវកាលទី2សម្ដងពេលプレ ਸੀज़न ហ្នឹងផ្ញើសារតាមទូរស័ព្ទទៅ디아고코스타ថាលេងប្រើហើយ បាទហើយរដូវកាលទី2ក៏អត់ជោគជ័យបាទអត់ជោគជ័យហើយគាត់ស្ដាយក្រោយចំពោះការសម្ដែងចិត្តមួយចំនួនដែរតែយ៉ាងណាក៏ឆែលស៊ីបន្តចេញទៅបាទលោកឈ្នះពាន FA Cup ដែរក្នុងរដូវកាលបន្ទាប់នឹងប៉ុន្តែនៅក្នុងពាន প্রিম មៀរលីកវិញគឺអត់អត់បានក៏អីលេងឆ ampions league ទេបាទលោកក៏គំងតៃអង្គ Inter Milan បច្ចុប្បន្ននឹងកំពុងតែប្រជែងជាមួយក្រុមខ្លាំងខ្លាំង AC Milan ហើយនិង Juventus បុរ Inter Milan ខានលឿន Serie A តាំងពី2010មកគឺតាំងពីក្រៅវាលោក Mourinho ចាក់ចេញបាទ មូលជុំក្រោយគឺលោកមូរីសអូស្តារីបាទ2018 2019បានតែមួយរដូវកាលទេបាទកម្ពូលអ្នកចាត់ការបកកាយជក់បរិយរូបនេះមិនស្ទៅជាទីសាទររបស់អ្នកគមត្រូលឆែលស៊ីទេបាទទោះបីជារដូវកាលតំបន់របស់លោក2018 2019ហ្នឹងបានជួយឆែលស៊ីឈ្នះជឺរ៉ូប៉ូលីក៏ដោយហើយនឹងលេខ3ព្រីមលីកក៏ដោយប៉ុន្តែម្ចាស់ក្លឹបក៏មិនស្ូវសវ័យចាត់ជាមួយហើយកីឡាករក៏ដូចជាមិនស្ូវពេញចិត្តអ្នកគមត្រូលកាន់តែមិនចូលចិត្តអញ្ចឹងលោកក៏ត្រូវបាន ចាប់ផ្លើគ្នាទៅហើយទៅដឹកនាំយូវិនទុសបាទ2019ដល់រដូវកាល2019គឺរដូវកាល2019 2020បន្តែទៅយូវិនទុសបានតែបាទរយៈពេលមិនយូរដែរបាទក៏ត្រូវបានបដិញ្ញចេញទៅបន្ទាប់ពីធ្លាក់ក្រៅក្រុមទៅជើងលីយ៉ងក្នុងពាន Champions <coughs> League រដូវកាល2019 2020ហើយចំនួនវិញដោយលោក Andre Palllo មកទល់នឹងបច្ចុប្បន្នហ្នឹងបាទនៅយូវិនទុសហើយបច្ចុប្បន្នលោក Sarri ក៏មិនទាន់មានក្លឹបឯថ្មីបងបាក់ដែរបាទលោកល្បីខ្លាំងកាលនៅ Napoli បន្តែកាលនៅ Napoli ក៏អត់មានឈ្នះពានឯដែរ ក៏ថានាពលីមានរបៀបលែងមួយគាត់ចាំបារំហើយនឹងបច្ចេកមួយក្រុមខ្លាំងខ្លាំងអីចឹងណាបាទ